សូមស្វាគមន៍អ្នកនាងខ្ញុំវិលមកជួបជាមួយនឹងការ review ផលិតផលថ្មីមួយទៀតហើយបានពីមួយឆ្នាំទៅមួយឆ្នាំគ្រប់ម៉ាកទាំងអស់តែជាមានការ update ទៅលើកម្លាំងម៉ាស៊ីនខ្លះទៀតក៏គេ update ទៅលើរូបរាងហើយនេះគឺជា MSI GS63 Sin 10 Series ថ្មីដែលបាន update ពី GS63 ឆ្នាំមុនវាពិតជាស័ក្តិសមខ្លាំងបំផុតសម្រាប់អ្នកដែលមានតម្រូវការ laptop gaming បាត់ចិត្តដើម្បីខ្លាចជា gamer content creator ឬក៏ designer ជាដើមសម្រាប់វីដេអូ review GS63 នេះយើងបានថតធ្វើវីដេអូបង្ហាញពីការ giveaway កាស MSI X991 ចំនួន3រង្វាន់ផងដែរកុំភ្លេចរង់ចាំទស្សនាវីដេអូមុននេះឲ្យចប់អ្នកទាំងអស់គ្នានឹងមានឱកាសក្នុងការឈ្នះរង្វាន់ទាំងនេះបើយើងមកមើលពីការ design និងរូបរាងរបស់ laptop GS63 series ឆ្នាំ2021នេះគឺវាមានរូបរាងស្រដៀងទៅនឹង GS63 ឆ្នាំមុនដែរដោយផ្នែកខាងលើវាផលិតចេញពីអាលុយមីញ៉ូមជាមួយនឹង logo MSI ដ៏ស្រស់ស្អាតមួយហើយផ្នែកខាង key cover នេះគឺវាផលិតចេញពីអាលុយមីញ៉ូមដូចគ្នាចំណែកផ្នែកផ្ទៃបាតខាងក្រោមរបស់វាវិញគឺវានៅតែរក្សាជាមួយនឹងប្រភេទលោហៈជ័រដែលវាជួយកាត់ទម្ងន់របស់ laptop នេះឲ្យកាន់តែស្រាលហើយសម្រាប់ទម្ងន់របស់ laptop នេះដែរគឺវាមានទម្ងន់ត្រឹមតែ 1.86 គីឡូក្រាមតែប៉ុណ្ណោះជាមួយនឹងកម្រាស់ 21.7 មីលីម៉ែត្របើយើងមកមើលពី IO port របស់ laptop នេះគឺនៅខាងឆ្វេងយើងទទួលបាន port power 1 USB type A 3.2 ចំនួន1 port និងសញ្ញាបង្ហាញការសាកថ្ម1ចំណែកផ្នែកខាងស្ដាំវិញយើងទទួលបាន port network 1 USB type C 3.2 ចំនួន1 port USB type A 3.2 ចំនួន2 port mic in និង microphone out ខាងក្រោយទទួលបាន port HDMI 1 port ដែលអាចបញ្ចេញរូបភាពបានកម្រិត 4K 30 frame ទៅកាន់ monitor ឬក៏ឧបករណ៍ដទៃទៀតបានចំពោះ airflow វិញគឺកន្លែងបញ្ចេញខ្យល់ក្តៅមានចំនួន2កន្លែងគឺកន្លែងផ្នែកខាងឆ្វេងនេះមួយនិងផ្នែកខាងក្រោយនេះមួយចំណែកឯផ្នែកកន្លែងស្រូបខ្យល់ត្រជាក់ចូលគឺនៅផ្ទៃបាតខាងក្រោមនៃ laptop សម្រាប់ laptop MSI GS63 series ថ្មីមួយនេះផងដែរក្រុមហ៊ុន MSI បានបង្កើននូវសមត្ថភាពត្រជាក់ដែលមិនធ្វើឲ្យ laptop នេះគឺមិនងាយនឹងបាក់ដូចចំនួនមុនមុននេះទេហើយត្រង់ចំណុចនេះផងដែរគឺមានអតិថិជនជាច្រើនបានសាកសួរមកកាន់ Facebook page របស់យើងពីរបៀបដែលធ្វើឲ្យlaptop MSI មិនងាយនឹងបាក់ត្រជាក់គន្លឹះនោះគឺងាយមែនទែនអ្នកទាំងអស់គ្នាដែលយើងគ្រាន់តែបើកនឹងចំកណ្ដាលដោយមិនបង្ខំហើយនឹងកុំបើកនៅផ្នែកចំហៀងនៃផ្នែកសងខាងនៃ laptop កាលណាយើងបើកនៅទីចំហៀងវាធ្វើឲ្យត្រជាក់ទាំងសងខាងរបស់ laptop នេះគឺរត់មិនស្មើគ្នានោះទេដែលវាធ្វើឲ្យ laptop របស់យើងគឺងាយនឹងបាក់ត្រជាក់មែនទែនអេក្រង់មានទំហំ 15.6 អ៊ីនជាប្រភេទអេក្រង់ IPS Full HD ដែលបញ្ចេញពណ៌និងពន្លឺបានយ៉ាងច្បាស់ល្អនៅពេលដែលយើងកាត់តរូបភាពឬក៏កាត់តវីដេអូនៅផ្នែកខាងលើនេះគឺជាកាមេរ៉ាដែលអាចបញ្ចេញរូបភាពបានក្នុងកម្រិត 720p ចំពោះ keyboard របស់វាវិញគឺបញ្ចេញនៅភ្លើង keyboard ពណ៌ក្រហមហើយ trackpad មានទំហំធំល្មមដែលងាកមកខាងឆ្វេងបន្តិច speaker មានចំនួន2គ្រាប់នៅផ្ទៃបាតខាងក្រោមជាប្រភេទ speaker ជាមួយនឹងបច្ចេកវិទ្យា Dynamic 3 ថ្មរបស់វាវិញគឺមានទំហំ51วัตต์ម៉ោងដែលអាចឲ្យយើងប្រើប្រាស់ការងារធម្មតាទូទៅបានរយៈពេលពី3ទៅ4ម៉ោងតែបើសិនជាយើងកាត់តរូបភាពឬក៏ design យើងត្រូវតែដោតជាមួយនឹងឆាកសាកទំហំ120วัตต์របស់ laptop នេះដែលធ្វើឲ្យ laptop របស់យើងគឺបញ្ចេញ performance មកគឺបានអស់ពីកម្លាំងម៉ាស៊ីនយើងបានធ្វើតេស្ត laptop gaming MSI GS63 Sin 10 S series ថ្មីនៅលើ game GTA 5ក្នុងកម្រិត setting normal យើងទទួលបានពី80ទៅ90 frame នៅពេលដែលយើងមាន graphic ច្រើនហើយនៅពេលកន្លែងខ្លះទៀតគឺយើងឡើងរហូតដល់100 frame ជាងដែលធ្វើឲ្យការលេងរបស់យើងគឺមានភាព smoothទៅលើកម្មវិធី Adobe Photoshop series ចុងក្រោយគេឆ្នាំ2022វិញគឺដូចអ្នកទាំងអស់គ្នាបានឃើញស្រាប់អញ្ចឹងគឺវារលូនមែនទែនហើយសម្រាប់កម្មវិធី Adobe Premiere វិញគឺយើងអាចកាត់បាននៅក្នុងកម្រិត Full HD ដែលយើងអាចទទួលយកបានអញ្ចឹងសម្រាប់អ្នកដែលមានតម្រូវការ laptop gaming បាត់ចិត្តដែលអាចយកសិក្សាក៏បានលេងហ្គេមក៏បាន design ក៏បានអ្នកទាំងអស់គ្នាអាចមកមើល laptop gaming MSI GS63 Sin 10 S series ថ្មីមួយនេះអ្នកទាំងអស់គ្នាអាចមករកជាបាននៅហាង Coptic Computerយើងមិនភ្លេចទេចំពោះការ giveaway នៅក្នុងវីដេអូ GS63 មួយនេះគឺកាស gaming MSI A991 ចំនួន3រង្វាន់ផងដែរលក្ខខណ្ឌងាយៗអ្នកទាំងអស់គ្នាប្រកាសជាចង់នឹងហើយថាតើលក្ខខណ្ឌងាយទាំងអស់នោះគឺមានអីខ្លះអ្នកទាំងអស់គ្នាគ្រាន់តែចុច like ចុច share វីដេអូជា public បន្ទាប់មក subscribe channel YouTube របស់ពួកយើងជាការស្រេចតើអ្នកទាំងអស់គ្នាគិតយ៉ាងណាដែរនៅលើ laptop MSI GS63 series ថ្មីមួយនេះកុំភ្លេចចុច comment នៅខាងក្រោមវីដេអូឲ្យពួកយើងផងហើយបើសិនអ្នកទាំងអស់គ្នាមានចំណងតាក់ទងជាមួយនឹងបច្ចេកវិទ្យាថ្មីថ្មីឬក៏ចង់ដឹងពីតម្លៃពី accessory ឬក៏ component ផ្សេងៗរបស់ laptop ឬក៏ desktop អ្នកទាំងអស់គ្នាអាចសាកសួរបាននៅក្នុង Facebook page របស់ពួកយើងពួកយើងនឹងឆ្លើយនៅរាល់សំណួរទាំងអស់ដែលអ្នកទាំងអស់គ្នាបានសួរហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយៗទៀត
top tech តាមចំណងមកជូនលោកអ្នកនៅបច្ចេកវិទ្យាថ្មីៗជានិច្ចខ្ញុំបាទរស្មីសូមអរគុណសូមជម្រាបលា